ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីវិធីធ្វើម្ហូបងាយៗចាចំណាយពេលត្រឹមតែ10នាទីគឺបានញ៉ាំហើយនេះគឺជាសាច់គោដុតបន្ទះដែកចារសជាតិគឺឆ្ងាញ់ខ្លាំងមែនទែនបងប្អូនអ្នកណាខ្លះកាលពីចំនួននៅរៀនចូលចិត្តទៅញ៉ាំបាយបន្ទះដែកចាខ្ញុំមកកាលនៅរៀនព្រឹកព្រឹកឡើងថ្ងៃឡើងអីហ្នឹងគឺថាទៅញ៉ាំហើយបាយដុតគោបន្ទះដែកអីហ្នឹងហើយឥឡូវនេះគឺចេះធ្វើខ្លួនឯងហើយសំខាន់វិធីធ្វើគឺអត់ប្រប៉ាឯងបងប្អូនគឺខ្ញុំដាក់ទឹកបេងខ្យងទឹកបន្ទះគ្រឿងសាតេបន្តិចចាស្ករប៊ីចេងចាប៉ុណ្្នឹងទៅបន្ទាប់មកគឺខ្ញុំដាក់ទឹកពេញប៉ុះបន្តិចហើយទឹកត្រីបន្តិចផងដែរចំពោះគ្រឿងទេសនេះបងប្អូនថែមថយទៅតាមចំណូលចិត្តណានៅពេលដែលយើងដាក់គ្រឿងចឹងហើយបងប្អូនកុំភ្លេចដាក់ជាមួយនឹងម្សៅពោតឬមួយក៏ម្សៅឆាមួយស្លាបព្រាកាហ្វេផងចាប៉ុណ្្នឹងមកគឺហើយបងប្អូនណាសោះយើងស្រាប់យើងទៅប្រឡាក់ជាមួយនឹងសាច់គោចាឃើញតំណងអត់ចាឥឡូវហ្នឹងគឺយើងទៅចាប់ផ្ដើមហាន់សាច់គោវិញម្ដងចំពោះសាច់គោនេះបងប្អូនជ្រើសរើសយកប្រភេទសាច់ណាដែលផុយឆ្ងាញ់ណាបានឆ្ងាញ់ចាពួកអីសាច់គោនេះគឺយើងអត់ឆាយូរទេបងប្អូនដាក់តែមកត្រឡប់ហ្នឹងគឺហើយតែម្ដងបន្ទាប់ពីយើងហាន់សាច់គោហើយបងប្អូនក៏ភ្លេចច្រាំខ្ទឹមស3-4កំពឹសដើម្បីទុកប្រឡាក់ជាមួយហើយនេះគឺទឹកសូដដែលយើងលាយអំបាញ់មិញហ្នឹងយើងយកមកប្រឡាក់ជាមួយនឹងសាច់គោទៅប្រឡាក់ហើយបងប្អូនអាចផ្អាប់ទុកចោល5នាទីក៏បាន10នាទីក៏បានឬមួយក៏មិនបាច់ផ្អាប់ចោលក៏បានដែរបើសិនជាអត់មានពេលណាបើខ្ញុំវិញឯនេះគឺខ្ញុំអត់បានផ្អាប់ចោលទេបងប្អូនដោយសារតែបញ្ញាពោអញ្ចឹងទៅគឺធ្វើពុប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 ចាធ្វើហើយអញ្ចឹងគឺប្រឡាក់សាច់គោហើយគឺយើងយកមកឆាមកខ្ទះដាក់ប្រេងឆាហើយដាក់សាច់គោចូលឆា 3-4 ត្រឡប់កុំឲ្យឆ្អិនខ្លាំងណាបងប្អូនមើលតែមកឆ្អិនប៉ុណ្នេះហើយគឺបិទភ្លើងនិងខ្ញុំដាក់ខ្ទឹមប្រាំងចូលកូរវា 2-3 ត្រឡប់ទៀតហើយបន្ទាប់មកគឺខ្ញុំយកទៅដាក់នៅក្នុងចានប្រទេសដែករបស់ខ្ញុំហ្នឹងបើសិនជាបងប្អូនអត់មានចានប្រទេសដែរទេបងប្អូនអាចវិចិត្រកូនហ្នឹងទៅមកចាហៀងហើយកោះពងមាន់ឬមួយក៏ពងទាដាក់ពីរគ្រាប់មកចាហៀងហ្នឹងទៅចំពោះខ្ញុំគឺខ្ញុំមានចានប្រភេទនេះហ្នឹងខ្ញុំក៏ដួសដាក់មកចាហើយបន្តមកទៀតគឺខ្ញុំអុជភ្លើងនៅពីក្រោមហើយនឹងខ្ញុំកោះពងមាន់ដាក់អញ្ចឹងណាបងប្អូនរបៀបដូចឆ្នាំងភ្លើងអញ្ចឹងហ៎ហើយចុងក្រោយគឺយើងរោយលខ្ទឹមហើយរោយខ្ទឹមប្រាំងដែលយើងបានហាន់នៅសន្តិចហ្នឹងគឺយើងដាក់ពីលើនឹងតិចៗដែរទៅមើលទៅឲ្យឃើញសោភ័ណភាពចាប៉ុណ្្នឹងមកគឺរឿងរ៉ាវជាការស្រេចបងប្អូនញ៉ាំជាមួយនឹងទឹកម្រេចចាស់ក៏បានញ៉ាំតាតេបែបហ្នឹងក៏បានមួយបាយគឺឆ្ងាញ់ខ្លាំងមែនទែនបងប្អូនអើយជាពិសេសប៉ះចំពងមាន់ចូលភ្នៅអញ្ចឹងទៀតដាក់ទៅគឺថាអូជាតែម្ដងចានចាញ់ចំពោះវិធីធ្វើបាយដុតកោដុតប្រទេសដែកនេះគឺមកដល់ទីបញ្ចប់ហើយនាងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅវីដេអូមុខម្ហូបមួយមុខនេះដែរចាមុខម្ហូបមួយមុខនេះចំណាយលុយតិចធ្វើលឿនសំខាន់រសជាតិឆ្ងាញ់ចាអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនាចាំជួបនាងខ្ញុំនៅវីដេអូក្រោយៗជម្រាបលា